Ja, genau. Ach, noch sind wir jeweils. ខ្ញុំឡាយបន្តប៉ុន្តែរ៉ូបឺតព្រីបន្តប៉ុន្តែមុននឹងព្រីខ្ញុំនិយាយអំពីខ្នោះបន្តទៀតតិចម្ដងតិចម្ដងលោកមុនខ្ញុំនិយាយពីខ្នោះរួមពីខ្នោះរួមដល់ឥឡូវវាលំអិតបន្តិចម្ដងតិចម្ដងឲ្យអដើម្បីយើងសួរសួរយល់ឥឡូវរឿងខ្នោះនេះខ្ញុំទុកចាំក្រោយអាននេះចាំខ្ញុំនិយាយឥឡូវខ្ញុំអានអំពីសាក្រិនតទៀតសិនin Robert Kiyosaki ការបង្កើតក្រុមហ៊ុនដែលមានពហុលានដុល្លារជាមេរៀនជាក់ស្ដែងរបស់ Robert entrepreneur looking for employee ចំណងជើងថាសហគ្រិនសម្លឹងរនិយោជកSome of the most common complaints heard from new entrepreneurs are I can't find good employee, or employee just don't want to work, or all employee want is more money. This is a problem for a new entrepreneur with a confused management style. Management style is a matter of training. Again, a compliment to Howard Stevenson, a college professor, for getting to the hard-born difference between entrepreneur and employee. ចំណងជើងបែរថាសាក្រិនស្វែងរកនិយោជកការត្អូញត្អែរខ្លះក្នុងចំណោមការត្អូញត្អែររួមគ្នាជាធម្មតាដែលស្ដាប់ឮពីសាក្រិនថ្មីថ្មីគឺថាខ្ញុំមិនអាចរកបុគ្គលិកបានល្អល្អទេឬក៏និយោជកមិនចង់ធ្វើការឬក៏និយោជកទាំងអស់ចង់បានតែលុយច្រើនថែមទៀតនេះគឺជាចំណោទសម្រាប់សាក្រិនថ្មីថ្មីដែលមានស្ទីលគ្រប់គ្រងបាទជំរាបសួរវិចិត្រសេរីភាពដែលមានការយល់ច្រឡំពីស្ទីលគ្រប់គ្រងស្ទីលគ្រប់គ្រងគឺជាបញ្ហានៃការបណ្ដោះបណ្ដាលហេតុអញ្ចឹងហើយដោយយោងទៅតាមសាស្ត្រាចារ្យ Howard Stevenson ជាសាស្ត្រាចារ្យមហាវិទ្យាល័យភាពខុសគ្នារវាងសហក្រិនហើយនិងនិយោជកនោះគឺ the bare bond គឺ
ខុសគ្នាអាឆ្អឹងសត្វបែបប៉ុននឹងឆ្អឹងសត្វសាទណាហើយចំណងជើងមួយទៀត Don't wait until all light are green កុំរងចាំទាល់តែភ្លើងទាំងអស់បើកភ្លើងខៀវចេញភ្លើងខៀវទាំងអស់ Another reason many people are not as successful as they would like to be in fear often the fear of making mistake or the fear of failing there is anotherreason also fear but it appear little differently these people disguise their fear by being perfectionists they are waiting for all the star to line up before starting their business they want all their the light to be green before they will pull out of the driveway when it come to entrepreneurship many of these people are still stuck in the driveway with their engine idling កុំរងចាំរហូតដល់ភ្លើងខៀវភ្លើងទាំងអស់ចេញភ្លើងខៀវទាំងអស់ហេតុផលមួយទៀតដែលមនុស្សជាច្រើនមិនជោគជ័យតាមចំណងពួកគេចង់នោះគឺការខ្លាចជារឿយៗខ្លាចធ្វើកំហុសឬក៏ខ្លាចបរាជ័យមានហេតុផលមួយទៀតក៏ខ្លាចដែរប៉ុន្តែវាទំនងដូចជាខុសពីមុនបន្តិចមនុស្សទាំងនេះបំពួនខ្លួនបំបាំងខ្លួនការខ្លាចរបស់ខ្លួនដោយការធ្វើឲ្យទៅជាមនុស្សដ៏សុក្រិតពួកអ្នកមនុស្សសុក្រិតនិយមពួកគេកំពុងរងចាំឲ្យផ្កាយទាំងអស់រះតម្រង់ជួរគ្នាមុនពេលពួកគេចាប់ដើមបើកក្រុមហ៊ុនរ៉ូស៊ីពួកគេទាំងអស់ចង់ឲ្យពន្លឺឡើងពណ៌ខៀវមុនចេញភ្លើងខៀវទាំងអស់ទើបមុនទើបពួកគេបើកឡានចេញពីកន្លែងគំនុះផ្លូវនៅពេលដែលមកដល់រឿងសហគ្រិនភាពមនុស្សជាច្រើនក្នុងចំណោមមនុស្សទាំងនេះនៅតែជាប់ផុងនៅក្នុងអាកន្លែងគំនុះផ្លូវឡានហ្នឹងដោយអត់ព្រមបើកម៉ាស៊ីនទៅមុខ Three part of a business deal ចំណែកទាំង3នៃធុរកិច្ចពាណិជ្ជកម្ម One of the best entrepreneur I have ever known is a friend and business partner of mine. I have found several company with him. Three that went public and have made us millions of dollars. He believes that there are three parts to putting a business deal together. One, finding the right people. Two, finding the right opportunity. Three, finding the money. សហគ្រិនម្នាក់ក្នុងចំណោមសហគ្រិនដ៏ល្អជាងគេបំផុតដែលខ្ញុំធ្លាប់ជួបប្រទះនោះគឺមិត្តភក្តិរបស់ខ្ញុំនិងជាដៃគូជំនួយរបស់ខ្ញុំគាត់បានបង្កើតក្រុមហ៊ុនទី3ខ្ញុំបានបង្កើតក្រុមហ៊ុនទី3ជាមួយគាត់គឺក្រុមហ៊ុន3ដាក់ទៅជាក្រុមហ៊ុនមហាជនក្រុមហ៊ុនសាធារណៈហើយបានបង្កើតលុយឲ្យយើងរាប់លានដុល្លារយើងបានជឿគាត់បានជឿជាក់ថាមាន3ចំណែកដើម្បីដាក់
ឲ្យធុរកិច្ចក្រុមហ៊ុនមួយរួមបញ្ចូលគ្នាដំណើរការនោះគឺទី1រកមនុស្សដែលត្រូវទី2រកឱកាសដែលត្រូវទី3រលុយ He explained គាត់ពន្យល់ថា really do all these pieces come together at the same time Sometimes you have the people but you do not have the deal or the money Sometimes you have the money but no deal or people He also saidThe most important job of entrepreneur is to grab one piece and then begin to put the other two pieces together. That may take a week or it may take year. But if you have one piece, at least you have gotten start. In other words, an entrepreneur does not care if two out of three lines are red.In fact, an entrepreneur does not care if all these lines are red. Red lines do not prevent an entrepreneur from being entrepreneur. ចំណែកទាំង3នៃធុរកិច្ចក្រុមហ៊ុនខ្ញុំបែរហើយហ្មងគាត់បានពន្យល់ថាកម្រ3ចំណែកទាំងអស់ហ្នឹងកម្រកើតឡើងព្រមគ្នាណាក្នុងពេលតែមួយគឺរោមនុស្សដែលត្រឹមរោមនុស្សដែលត្រូវរោឱកាសដែលត្រូវនិងរោលុយនោះវាកម្រកើតម្ដងទាំងព្រមទាំង3ចេញណាគាត់ថាពេលខ្លះអ្នកមានមនុស្សត្រឹមត្រូវហើយប៉ុន្តែអ្នកអត់មានធុរកិច្ចឬអត់មានលុយពេលខ្លះទៀតអ្នកមានលុយប៉ុន្តែអត់មានធុរកិច្ចឬអត់មានមនុស្សវិញគាត់ក៏បាននិយាយថាការងារសំខាន់ជាងគេបំផុតរបស់សហគ្រិនគឺកញ្ឆក់យកអាដុំណាមួយក្នុងចំណោមអា3ដុំហ្នឹងកាន់ក្តោបក្តាប់អាដុំណាមួយក្នុងអា3ដុំហ្នឹងហើយបន្តមកចាប់ដើមដាក់អា2ដុំទៀតបញ្ចូលគ្នារឿងនោះវាត្រូវការពេលមួយសប្តាហ៍ឬជួនកាលអាចប្រើពេលដល់រាប់ឆ្នាំច្រើនឆ្នាំប៉ុន្តែបើសិនជាអ្នកមានម្ដុំហើយយ៉ាងហោចណាស់អ្នកចាប់ដើមមកម្យ៉ាងវិញទៀតសហគ្រិនមិនខ្វល់ថាតើចាំបាច់មានភ្លើង2ក្នុងចំណោមភ្លើងទាំង3នឹងក្ហមទេកាប់សាក្រិនមិនខ្វល់ថាតើភ្លើងទាំង3នឹងក្ហមព្រមគ្នាទាំងអស់នោះទេភ្លើងក្ហមមិនរេរាំងម្ដងទៀតថាតើតាមពិតសាក្រិនមិនខ្វល់ថាភ្លើងក្ហមទាំងអស់នោះទេភ្លើងក្ហមមិនរេរាំងសាក្រិនមិនអោយធ្វើជាសាក្រិននោះទេចឹងខ្ញុំបែរមិញលើខ្ញុំសម្រាយអោយសួរស្ដាប់ហើយថ្ងៃនេះគ្រាន់តែសម្រាយទេបាទវត្តអៀងសុស្ដីគាត់សម្រាយទេទុកបកស្រាយពយល់នៅថ្ងៃស្អែកពោលវាបន្តិចហើយវាប្រតិកគ្នារកឡើងកាត់វាបបាក់កាត់វាប្រតិក3 4 3ចំណងជើងហ្នឹងចូលគ្នាដល់និយាយទាំង3ទើបយើងស្រួលយល់បើនិយាយមកកណាត់យើងបែរជាបាក់ស្ដាប់ចំណុចទី1គឺ
Robert ថាសហគ្រិនស្វែងរក employee នាយោជិកមានន័យថាសហគ្រិនអត់ធ្វើខ្លួនឯងទេសហគ្រិនស្វែងរកមនុស្សធ្វើចំណុចគឺអញ្ចឹងគឺស្វែងរកអ្នកជំនាញឲ្យធ្វើកិច្ចការហើយដូចជាជួលប្រធានក្រុមហ៊ុនព្រោះអ្នកមិនមានសហគ្រិនច្រើនធ្វើប្រធានខ្លួនឯងឬក៏ធ្វើកិច្ចការដោយខ្លួនឯងហ្មងដល់ពេលដល់អ្នកដែលសហគ្រិនគឺគេអត់ចឹងគេរកមនុស្សឲ្យធ្វើហើយចំណុចមួយទៀតអាកន្លែងសហគ្រិនស្វែងរកមនុស្សហ្នឹងបុគ្គលិកហ្នឹងចង់ថាសហគ្រិនពេលខ្លះអ្នកចាប់ដើមធ្វើសហគ្រិនថ្មីថ្មីដំបូងជួបបញ្ហាអត់បុគ្គលិកព្រោះអត់លុយអត់លុយជួលបុគ្គលិកដល់អត់លុយជួលបុគ្គលិកអញ្ចឹងជួបបញ្ហាអត់មានបុគ្គលិកដល់ពេលអញ្ចឹងអាហ្នឹងមនុស្សដែលទំចាប់ដើមសហគ្រិនថ្មីថ្មីច្រើនជួបបញ្ហាហ្នឹងជាបញ្ហារួមភាគច្រើនយើងឃើញបញ្ហាហ្នឹងរួមប៉ុន្តែអ្នកដែលមិនមានសុស្ដីកូរ៉េខ្ញុំអសកូរ៉េខ្ញុំមិនដឹងថាម៉េចទេប៉ុន្តែអ្នកដែលមិនអ្នកដែលជាសហគ្រិនអាពេលចាប់ដើមដំបូងហ្នឹងទោះបីមានបុគ្គលិកមិនមានក៏ដោយគេធ្វើដល់ខ្លួនគេមកហើយបានផលិតចំណូលផលិតលុយមកបានគេចាប់ដើមប្រមមនុស្សគុំមនុស្សចង់និយាយចឹងហើយមនុស្សយើងពេលឲ្យធ្វើមិនមកដល់ឲ្យលុយភ្លាមណាគឺមួយខែក្រោយអញ្ចឹងដល់ពេលអញ្ចឹងយើងរមៀលឲ្យការងារទៅសិនជួនកាលកិច្ចការខ្លះអត់ត្រូវប្រើដល់បុគ្គលិកគឺធ្វើខ្លួនឯងមួយរយៈពេលយើងអាចធ្វើមួយខ្លួនឯងរយៈពេលធំមកយើងចេញហើយបានយើងចាប់ដើមប្រមមនុស្សអាហ្នឹងចង់និយាយចឹងអរគុណបងឈីនីអរគុណកូរ៉េអត់ដឹងហៅម៉េចអសកូរ៉េចឹងមានហៅកូរ៉េបាទហើយចំណុចមួយទៀតរ៉ូបឺតថាភាពខុសគ្នារវាងនយោជកហើយសហគ្រិនគឺរឿងឆ្អឹងសត្វអពាកថាឆ្អឹងសត្វគឺខ្ញុំពិបាកនឹងបញ្យលយើងបើយើងអត់ធ្លាប់ធ្វើខ្លួនឯងយើងអត់ជួបរឿងហ្នឹងឯងសហគ្រិនគឺគឺបើនិយាយពត់ត្រូវគេវាយទុកសាច់គឺថាវាយតតធៈទុកសាច់ពីការបរាជ័យពីមនុស្សនៅជុំវិញខ្លួនពីបរិស្ថានជុំវិញខ្លួនពីគ្រួសារគឺថាបើនិយាយថាវាយឡើងទុកសាច់អាហ្នឹងរសជាតិហ្នឹងយើងអត់អាចយល់បានទេបើយើងគ្រាន់តែអង្គុយស្ដាប់ដល់យើងធ្វើហើយយើងជួបរឿងហើយយើងមានតែរឿងបរាជ័យឯងអារឿងជោគជ័យក៏យើងមានរសជាតិផ្សេងមួយទៀតអាបរាជ័យរសជាតិមួយផ្សេងទៀតរឿងងារអីកោនោះគឺរសជាតិវាបាក់ញាយក៏ណែថាគឺអាឆ្អឹងសត្វនោះបើអ្នកមិនមានសហគ្រិនហើយទៅបើកសហគ្រិនគឺឆ្អឹងសត្វហើយអត់មានសាច់ទេអត់មានទឹករងៃទេព្រោះក្នុងវាអត់ជាតិទេនៅក្នុងឆ្អឹងវាមានជាតិ
វាមានទឹករងៃខួរឆ្អឹងឯងដែលយើងហត់ទៅឈ្ងុយវាមានសាច់វាមានខ្លាញ់វាមានអីដល់ពេលអាឆ្អឹងសត់គឺអ្នកមិនមានសហគ្រិនគឺអាណាមដល់ employee គាត់នឹកឃើញចង់បើកក្រុមហ៊ុនគឺបើកហ្មងគាត់ឃើញគេបើកគឺទៅបើកហ្មងគាត់អត់មានរសជាតិហ្នឹងទេដល់សហគ្រិនມັນគេមានរសជាតិហ្នឹងឥឡូវខ្ញុំក៏សម្រាយទៅសិនហើយមួយទៀតកុំរងចាំដល់ភ្លើងខៀវទាំងអស់បើកកុំរងចាំភ្លើងខៀវទាំងអស់បើកមានន័យថាចំណុចសំខាន់មនុស្សជាច្រើនគឺចង់ដល់ភ្លើងខៀវសិនបានចាប់ដើមបើកក្រុមហ៊ុនហូស៊ីបើក business ហូស៊ីខ្លួនឯងមានន័យថាចាំដល់ល្អឥតខ្ចោះសិនមានន័យថាខ្លាចខុសធ្វើខ្លាចខុសហើយអាខ្លាចខុសហ្នឹងគឺរងចាំដល់ថ្ងៃងាប់តាមអូរ៉ូបឺតចង់ថាស្ទងចាំដល់ថ្ងៃងាប់អរគុណសៀវ៉ានីយើងអត់ចាប់ដើមធ្វើហើយយើងខំប្រឹងតាំងអង្គុយស្រាវជ្រាវអង្គុយរងចាំកែកំហុសអត់ទៅរួចទេរ៉ូបឺតថារងចាំរហូតឥឡូវហ្នឹងគឺចេញធ្វើហើយវារៀនកែកំហុសហើយយើងរៀនទ្រឹស្ដីធំគោលធំមួយហើយពេលដែលយើងទៅធ្វើជាក់ស្ដែងរឿងកបិចកបុកវាកើតមកមកកណោហើយយើងរៀនអាគោលគ្រឹះធំដល់យើងទៅធ្វើរឿងវាមានរាប់ម៉ឺនសែនលានប្រតិបត្តិការហោស៊ីប្រភេទរបស់វាមានច្រើនហើយអារឿងទូចទូចវាកើតឡើងក្នុងនឹងមកកណោហើយបើយើងរងចាំថាអើយខ្លាចខាតចាំបាច់ចាំដល់ចេះច្បាស់ចាំដល់ខ្លាចកំហុសខ្លាចអលុំចង់ឲ្យល្អឥតខ្ចោះសិនចាំចាប់ប្រើចាំមកជីវិតឡើងសាឡងមើលត្រាំថាហេតុផលបាទបន្ធឿនសុស្ដីហេតុផលដែលមនុស្សជាច្រើនអត់ជោគជ័យហ្នឹងគឺអាចាំហ្នឹងគាត់ថាចឹងពួកសាដូចភ្លើងឡានចឹងដល់ចាំភ្លើងដល់ភ្លើងឡានអាភ្លើងបើកភ្លើងខៀវបានញឹមចេញដំណើរបើវាអត់បើកអត់ព្រមឡានអត់ព្រមចេញនៅហ្នឹងដល់យើងក៏ដូចគ្នាដែរអ្នករស៊ីអ្នកចង់រស៊ីចាំសិនអាហ្នឹងហើយមួយទៀត3ចំណែកនៃធុរកិច្ចក្រុមហ៊ុនគាត់រូបឺតគាត់ថាគាត់ចេះពីពួកម៉ាក់គាត់ទេគាត់រស៊ីមួយពួកម៉ាក់គាត់ហើយពួកម៉ាក់គាត់ហ្នឹងជាសហគ្រិនបកកែហើយបើកក្រុមហ៊ុនជាមួយគាត់ហើយរលុយបានរាប់លានដុល្លារហើយគាត់ចេះរឿងហ្នឹងពីពួកម៉ាក់គាត់ពួកម៉ាក់គាត់ថានៅក្នុងការបើកក្រុមហ៊ុនមាន3ចំណែកនេះហើយដែល3ចំណែកហ្នឹងដែលធ្វើឲ្យមនុស្សពិបាកនឹងចាប់ដើមរស់ស៊ីចេញរួចគឺទី1គឺរកមនុស្ស the right people មនុស្សដែលត្រូវទី2រកឱកាសដែលត្រូវទី3រកលុយបបាក់រអា3ហ្នឹងហើយមនុស្សសង្ឃទាំងអស់វាអត់មានអា3ហ្នឹងប្រងគ្នាគឺរកបុគ្គលិកដែលត្រឹមត្រូវនោះយើងពិបាកនឹងរកណាដំបូងទីអញ្ចឹងយើងរងចាំរកទៅអត់បានហើយបើមានមនុស្សត្រឹមត្រូវហើយរកបានមនុស្សល្អហើយជួនកាលយើងអត់ដឹងរកស៊ីអីអត់ដឹងអាឱកាសជំនួញបង្កើតផលិតផលអីយើងអត់ដឹងដេលធុរកិច្ចដែលយើងត្រូវរស់ស៊ី
ហើយជួនកាលមានអាពីហ្នឹងជួនកាលអត់លុយអត់លុយរស់ស៊ីហើយមានអ្នកខ្លះទៀតមានលុយមានលុយតែអត់ដឹងរស់ស៊ីអីក៏មានដែរហើយសួស្តីសកុនហុយហុយសកុនអ្នកខ្លះទៀតមានលុយប៉ុន្តែអត់ដឹងរស់ស៊ីអីអញ្ចឹងមានន័យថា finding money រលុយបានហើយអ្នកខ្លះមានលុយប៉ុន្តែគាត់អត់ដឹងថា the right opportunity លុយហ្នឹងឱកាសជំនួញអីហើយគាត់ជួនកាលរមមនុស្សយកមកធ្វើអត់បានអញ្ចឹងវាកើតឡើងទាំងព្រម3ហ្នឹងគាត់ថាពិបាកអញ្ចឹងគាត់ថាអាទាំង3ហ្នឹងកើតឡើងវាកម្រកើតទៅវិញម្ដងទាំង3ហ្នឹងអញ្ចឹងដំណោះស្រាយរបស់សហគ្រិនគេអត់រងចាំអាទាំង3ហ្នឹងវាកើតដោយព្រមទេតែមានមួយគឺគេចាប់រូបគុំអា2អា2ទៀតគុំរូបអា2ជួនកាលវាប្រើពេលរយៈពេលខ្លីដើម្បីគុំមួយសប្តាហ៍ប៉ុន្តែជួនកាលរាប់ឆ្នាំចំណាយពេលរាប់ឆ្នាំគឺដើម្បីយើងចាប់គុំវាទៅរួចអា2ទៀតប៉ុន្តែគេអត់រងចាំគេធ្វើមានន័យថាបើគេហួរឃើញផលិតផលហើយហួរឃើញអូខេមេត្រាចាំខ្ញុំឲ្យស្អែកខ្ញុំឲ្យជានេះខ្ញុំបញ្យល់គំនិតរូបឺតសិនហើយស្អែកចាំក្រុមខាងការងារខ្ញុំគាត់កត់ត្រាសំណួរទុកហើយឧទាយើងអត់លុយក៏យើងបង្កើតផលិតផលដែរហើយចាំខ្ញុំឲ្យជាក់ស្ដែងទៅថ្ងៃមុខដល់យើងបង្កើតផលិតផលទៅយើងមានផលិតផលហើយពេលខ្លះលុយវាចេញមកតាមហ្នឹងហើយពេលមនុស្សក៏វាចេញមកតាមហ្នឹងដែរអញ្ចឹងយើងរកវិធីបានអាមួយហើយបានយើងរកវិធីធ្វើអាមួយហ្នឹងរកវិធីធ្វើអាពីរទៀតចាប់គុំអាពីរទៀតឲ្យចេញហើយចាំធ្វើមិនចាំខ្ញុំនិយាយស្អែកទីនេះគាត់និយាយសំរួលនៃរបស់រូបឺតនិយាយសិនតើរូបឺតចង់និយាយថាម៉េចគឺចង់និយាយអញ្ចឹងបើសិនជាយើងរងចាំម្ដងទាំង3ហ្មងគឺវាអត់មានថ្ងៃទេគឺវាទៅអត់រួចទេវាកម្រហើយជាងយើងរងចាំមួយជីវិតយើងរកបើក្រុមហ៊ុនអត់ចេញទេជាពន្ធឿនបាទសុស្ដីអញ្ចឹងយើងឲ្យតែមានមួយយើងចាក់ដល់2ទៀតមាន2ចាក់គុំទាំង3ទៅទាំង3អញ្ចឹងទើបចេញរួចអញ្ចឹងខ្ញុំបញ្ចប់សម្រាយនៃរបស់ Robert ប៉ុណ្ណឹងសិនឥឡូវខ្ញុំអានឹងនិយាយអំពីការបង្កើតក្រុមហ៊ុនឲ្យរងចាំចង់បង្កើតបើយើងនៅចាំគឺមួយជីវិតចំណុចរឿងហើយវាមកពីអា3រឿងហ្នឹងជាឧបសគ្គហើយអញ្ចឹងអា3រឿងហ្នឹង Robert ឲ្យជាដំណោះស្រាយតែទីនេះគ្រាន់តែអានហើយប្រែឲ្យស្ដាប់បានសម្រាយឲ្យស្ដាប់បានសិនថារូបឺតចង់និយាយចឹងហើយចាំខ្ញុំស្អែកខ្ញុំបញ្យល់ពុះរឿងហ្នឹងឲ្យវាស្រួលយល់ទៅតាមស្ទីលរបស់ខ្ញុំទៀងចេញពីហ្នឹងទីនេះខ្ញុំនិយាយពីខ្នោះទៀតសិនពីព្រោះខ្នោះនេះ
រឿងក្នុងនេះយើងខ្ញុំមុននឹងបកស្រាយនេះខ្ញុំបញ្យល់យើងតិចសិនមានអ្នកមានអ្នកធ្វើខមមិនថាអ្នកក្រោយគេខាតអត់មានខាតអត់មានចំណេញទេគឺយើងរៀនគឺលក់ផលិតផលគឺមករៀនចេះចេះគឺយើងរៀនសំខាន់ទីនេះគឺរៀនទេដោយសាលារៀនទូទៅអញ្ចឹងសាលារៀនទូទៅគេរៀនអានេះក៏រៀនដែរអញ្ចឹងចំណេញរបស់យើងគឺរៀនប៉ុន្តែហើយសាលារៀនទូទៅថ្លៃថ្លៃទៀតមួយឆ្នាំ400ដុល្លារ400ជាង500រហូតដល់1000ទៀតក៏មានដែរហើយអានេះយើងយកសាលានេះគឺយើងរៀនដោយសាលាដតីឯងអញ្ចឹងវាមានរឿងខាតចំណេញទេរឿងតាមពិតរឿងមានរឿងរឿងចង់និយាយថាជារឿងមករៀនបានចំណេះដូចនឹងសាលាដតីទៀតដែរហើយសាលាដតីទៀតបងលុយអស់ច្រើននេះយើងរៀនហើយបកកើតលុយដល់ទុនឲ្យយើងទៀតតាមវិធីសាមញ្ញអញ្ចឹងហើយវិធីបកកើតលុយនេះយើងរៀនហើយបានលុយទៀតអញ្ចឹងវាថ្លៃបង់ក៏វាថោកហើយរៀនហើយក៏បានលុយទៀតអញ្ចឹងវាមានរឿងខាតចំណេញណាស់ខ្ញុំយល់ថាជារឿងមករៀនយកចំណេះតាប៉ុន្តែគាត់ខ្ញុំបានពេលហ្នឹងខ្ទប់នៅនឹងដៃយើងបានទាំងចំណេះយកទៅហើយខ្ទប់នឹងដៃយើងបានលុយទៅទៀតអញ្ចឹងហើយខ្ញុំតាំងនេះខ្ញុំធ្វើការកែបន្តិចគឺកែរឿងថាដល់គ្នា15625នាក់គឺបានសមាសិស78125នាក់យើងបានលុយ72លានដុល្លារគឺ1លាន875,000ដុល្លារពំអ្នកបង24យើងបង់តែ24ទេអានឹងសិស្សយើងនិយាយសិស្សអញ្ចឹងយើងបានចិត្ត2លានយកមកចែកគ្នាហើយកែគិតថាដល់ហ្នឹងហើយចែកម្ដងបាន160នាក់អញ្ចឹងគិតលំមៀល7ដងគឺដល់ហើយប៉ុន្តែដល់គិតនឹងថាកែលូវាយូយើងគិតយូខ្ញុំធ្វើឲ្យនៅសល់5ដងវិញ5ដងវាខ្លីឯងលឿនឯង5តង់គឺហ្នឹងធ្វើ6តង់អញ្ចឹងបានលុយ75,000ដុល្លារ75,000ដុល្លារយកមកចែកគ្នាបាន12,500ចឹងលើសចែកលើសមុនប៉ុន្តែយើងឆាប់ចែកយើងចែកបាន6នាក់ចែកបាន6នាក់គឺយកមកចែកអញ្ចឹងបើ6នាក់ចែកអត់ចាំមិនដល់160នាក់ឯងឲ្យរមៀលដល់5ដង5តង់យើងបានអ្នករៀនបាន3125នាក់បានអ្នករៀន3125នាក់
បូកលុយចូលគ្នាបាន 75,000 យកមកចែកគ្នា6នាក់បានម្នាក់ 12,500 ចំនួនលុយកើនជាងមុនបន្តិចកើនជាងមុនបន្តិចអឺដោយសារតែយើងយកមកចែកឲ្យអស់តែម្ដងអឺចែកជាមួយពូបើចែក7នាក់វានៅសល់បន្តិចតួចកតុយខ្ជិលຕົកអាបន្តិចតួចចែកឲ្យអស់ហ្មងទៅអញ្ចឹងយើងលមៀលលឿនជាងមុនលើកមុនដល់7ដងឥឡូវលមៀលដល់5ដងឯង5ក្លាក់គឺដល់ហ្មងហើយយើងអត់ចាំបាច់ដល់160នាក់ឯងគឺត្រឹមតែចំនួនលុយ 75,000 ហ្នឹងគឺចែក6នាក់គឺចែកហើយគ្រប់ហ្មងអស់ហ្មងអត់មានសល់ឯងបើចែក7នាក់គឺសល់កតុយតែខ្ជិលຕົកកតុយគឺចែកអស់ហ្មងហើយអញ្ចឹងវាលឿនហើយយើងកញ្ញាចាំខ្ញុំប្រហោះទៅទីទៀតខាងក្រុមការងារប្រហោះទៅទៀតយើងកញ្ញាមើលឃើញលមៀលម្នាក់រហូតបាន5នាក់បើម្នាក់រហូតបាន5នាក់អញ្ចឹងយើងបានសិស្ស5នាក់ហើយម្នាក់ហើយក្នុង5នាក់នឹងចង់ទៅជាសមាជិកអញ្ចឹងរហូតគ្នាម្នាក់5នាក់ទៀតដែរបានអញ្ចឹងឡើង25នាក់25តែ2ដងដល់25នាក់ហើយជួប5នាក់ហ្នឹងចង់រហូតគ្នាចង់ទៅសមាជិកបានលុយចៃដែររហូតគ្នា5នាក់ដែរមកអញ្ចឹង25នាក់គុណនឹងម្នាក់5ទៅ125អញ្ចឹង3កលៈបាន125នាក់បាត់ហើយ125នាក់ហ្នឹងជាសិស្សឯង125នាក់ហ្នឹងចង់បានជាសមាជិកចង់ចែកលុយដែរដល់គាត់រហូតគ្នា5នាក់ដែររហូតគ្នា5នាក់អញ្ចឹង125គុណអ្នក5នាក់ដល់625នាក់625នាក់តា4តង់ដល់625នាក់រួច625នាក់ហ្នឹងចង់ទៅសមាជិកអត់ចង់បើចង់គឺរហូតអ្នក5នាក់ដែរអញ្ចឹងវា625នាក់គុណនឹង5វាឡើង3125នាក់អញ្ចឹង55សាមញ្ញសួរហើយលមៀលតា5តង់គឺដល់លើកមុនយើងថា7តង់ក្រែងវាយូរលើ5តង់ដល់ប៉ុន5តង់ចែកបានដល់6នាក់អីអស់ហើយអស់លុយហើយពោល5តង់បាន75,000ហើយ75,000ចែកម្នាក់12,500ដុល្លារគឺអស់មកអញ្ចឹងហើយខ្ញុំមិនក៏ដូរធ្វើចេះចែកបានលឿនចង់លឿនព្រោះអីពូកែលុយខ្ញុំចេតថាហើយយើងថាយូរពេកខ្ជិលយូរពេកអញ្ចឹងធ្វើឲ្យលឿនហ្មងតំ6នាក់គ្រប់លុយប៉ុណ្្នឹងចែក6នាក់ចែកហើយអញ្ចឹងយើងអ្នកទី1គឺចែកបានមុនគេអញ្ចឹង6នាក់មុនគេហើយអ្នកធ្វើមេក្រុមគឺមាន19នាក់ហើយប៉ុន្តែ9នាក់ហ្នឹងគាត់សុំកក់ទុកឯងតែកក់អត់ពិតទេដល់គាត់បំពេញលក្ខខណ្ឌតាមលក្ខខណ្ឌព្រោះអីលក្ខខណ្ឌទី1គឺគាត់រកគ្នា5នាក់ហើយលក្ខខណ្ឌទី2គាត់ខ្លួនឯងហ្នឹងរៀន4ខែអូ5ខែ20សប្តាហ៍ហើយអាហ្នឹងបាទគាត់បានជាសមាជិកជាងគាត់គាត់ណាសុំឈ្មោះដាក់មុនអូខេខ្ញុំចុះឲ្យមុនមានចុះ9នាក់ឯងថ្ងៃនេះប្រហែលអ្នកទៀតថ្ងៃនេះចុះម្នាក់ទៀតអញ្ចឹងចុះឲ្យមុនប៉ុន្តែអត់
អត់តន់អត់តន់យល់បើគាត់មិនតន់ពេញលក្ខខណ្ឌផងដល់មានម្នាក់គាត់រកសមាជិកបានហើយម្នាក់ពីរនាក់ប៉ុន្តែនៅអ្នកដទៃគាត់សុំចុះឈ្មោះដាក់លេខរៀងមុនដាក់លេខរៀងមុនគាត់ណាគាត់ថាមុនប៉ុន្តែគាត់អត់តន់មានលើសមកក៏យើងអត់តន់ឲ្យដែរអញ្ចឹងសរុបមកគឺគាត់ណាមកសុំកក់មុនចង់និយាយអញ្ចឹងអាហ្នឹងក៏អត់តន់ប៉ុន្តែគាត់កក់មុនអត់តន់មានលើផងហើយគាត់ទៅមានលក្ខខណ្ឌ5ខែ20សប្តាហ៍ប៉ុន្តែអ្នកតែ5នាក់អ្នក5នាក់ដែលមករៀនហ្នឹងតម្រូវដល់រៀនតែមួយខែគឺអស់តែ24ដុល្លារហើយអញ្ចឹងវាសាមញ្ញស្រួលហើយរឿងមួយទៀតគឺរឿងរឿងអ្នកជាធ្វើជាសមាជិកដល់មានកាតហើយកាតនឹងយកជាកូរ៉េខ្ញុំអត់ហ៊ាននេះពីព្រោះខ្ញុំអត់ចេះមើលហើយមិនដឹងយើងឆ្នៃកាតហ្មងឆ្នៃកាតទៅហើយយកផ្ញើឲ្យខ្ញុំកាតនឹងដល់ជាកាតកូរ៉េហើយកាតកូរ៉េហ្វូតូយកមកឲ្យខ្ញុំអូកាតខ្មែរពីព្រោះខ្ញុំត្រូវការពីអញ្ចឹងការពីអ្នកទី1ខ្ញុំតម្រូវកាតទាំងសមាជិកទាំងសិស្សពីព្រោះវាមានបកា3-4នៅក្នុងនឹងដែលត្រូវការពីករណីទី1យើងជួនកាលយើងអត់មានសមាជិកទេអញ្ចឹងយើងជាតែដាក់ឈ្មោះដាក់ឈ្មោះបងលើយើងខ្ញុំដល់ពេលអញ្ចឹងទៅយើងបង្កើតឈ្មោះសពនិមិត្តឈ្មោះដែលអត់មនុស្សប៉ិតគាត់ណែយើងបងលុយចោលអញ្ចឹងអាខ្នោះខ្ញុំវាអត់រីកទៅដល់មនុស្សទូទៅវានៅតែយើងម្នាក់ដោយយើងជប់មនុស្សហើយខ្ញុំមានអីផោះតាមអញ្ចឹងមានតែកាត ID កាតយើងនិងកាតសមាជិកអញ្ចឹងវាមើលអាហ្នឹងខុសគ្នាអាហ្នឹងដឹងណាអញ្ចឹងដល់ខុសគ្នាដឹងអញ្ចឹងយើងផលិតមើលគឺយើងបង្កើតគ្នាបាន5អ្នកជាងមានគឺមនុស្សផ្សេងផ្សេងអ្នកជាងមានហើយនៅក្នុងគ្រួសារក៏បានដែរពីព្រោះគោលដៅឲ្យទៅដល់មនុស្សជាច្រើននិងគ្រប់គ្រួសារអញ្ចឹងនៅគ្រួសារក្នុងគ្រួសារក៏បានអញ្ចឹងអានឹងបកការទី1គឺខ្លាចយើងយកមនុស្សសពនិមិត្តជប់មកជាដាក់ឈ្មោះទៅតាមពុតអត់មានមនុស្សសោះហើយយើងគាត់បងលុយចោលខ្ញុំបានលុយប៉ុន្តែបញ្ហាខ្នោះរបស់ខ្ញុំវាអត់រមៀលទៅដល់មនុស្សទាំងឡាយបញ្ហាខ្ញុំរមៀលទៅដល់មនុស្សទាំងឡាយខ្ញុំអត់ធ្វើចាំអានឹងទី1ទី2ចំពោះអ្នកដែលគាត់រកគ្នាបានច្រើនលើសពី5អានឹងក៏អត់ដែរបានតែម្ដងឯងបើបានចប់បានគាត់ទៅធ្វើចូលផ្សារថ្មីចូលតាមក្រោយបន្តបន្តគ្នាតាមក្រោយទៀតអានឹងបានតែបើរកគ្នាពលមានអ្នករកគ្នាបានច្រើនអ្នកហើយគាត់ទាវទៀតណាគាត់រកបាន10អ្នកអញ្ចឹងគាត់ធ្វើជាសមាជិក2ដងបើកលុយបាន2ដងអត់ទេគឺបើកបាក់បានលុយតែម្ដងនេះប៉ុន្តែគាត់ចង់ធ្វើសមាជិកគាត់ទៅចូលតាមក្រោយវិញទៀតតាមក្រោយរកគ្នាបន្តគេចូលមុនបានមុនរឿងកាតដដែលដែររឿងកាតគឺខ្លាចមួយយ៉ាងទៀតអត់មានមនុស្សយើងចេះតែដាក់ឈ្មោះចូលរៀនប៉ុន្តែយើងកាពិតមិនដឹងមនុស្សណាផងដល់ពេលមកទទួលបើកលុយលេងស្រាប់ផុសមនុស្សមកទទួលថាខ្ញុំជាសមាជិកមួយខ្ញុំជាសមាជិកអញ្ចឹងលេងស្រាប់មកបើកលុយហើយមិនដឹងជាអ្នកណាផងអញ្ចឹងមិនកើតអញ្ចឹងបានខ្ញុំត្រូវការកាតហើយ
ដល់ពេលបើកលុយក៏យើងយកកាតហ្នឹងមកបញ្ជាក់ថាមនុស្សហ្នឹងគឺមនុស្សប៉ិតអត់បន្លំខ្លាញ់ខ្លាយទេបើយើងមិនធ្វើអញ្ចឹងវាអាចមានអ្នកផ្សេងមកចូលមកឲ្យថាជាសមាជិកដែរហើយមួយទៀតខ្ញុំត្រូវសញ្ញាកាតឲ្យដែរកាតសមាជិកដើម្បីសម្គាល់ថាផុសតាងថាអ្នកហ្នឹងគឺជាសមាជិកអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងហើយគាត់ជួយ share ផងថាបាន6អ្នកគឺចៃចាគឺមកចៃដល់160អ្នកឯងហើយលំមៀលថា5តង់គឺបានហើយអានឹងខ្ញុំបោះទៅខ្ញុំធ្វើលឿនអញ្ចឹងដើម្បីឲ្យអាការដំណើរការក្បាលម៉ាស៊ីនចៃនោះឲ្យទៅលឿនបន្តបន្តហើយបើចៃដល់តោះកលៈទី5ចៃដល់កលៈទី6ចៃកលៈទី7ចៃទៅរហូតបន្តបន្តអញ្ចឹងប៉ុន្តែការចៃចំនួនកៅកៅគឺចៃច្រើនច្រើនមាន6អ្នកឯងពួកចំនួនលុយវាច្រើនអញ្ចឹងបើចៃ12500ស្មើបើ12500ស្មើអញ្ចឹងវាចំនួនមនុស្សចៃវាមាន6អ្នកឯងដល់ចាំខ្ញុំធ្វើជាតារាងហើយបញ្ជូនទៅឲ្យប្រហុសវាច្រើនជាងនឹងទៀតអញ្ចឹងនៅលើកទី2ដល់30អ្នកអត់លើកទី3 150អ្នកលើកទី4ដល់750អ្នកអញ្ចឹងចែកដេញច្រើនទៅច្រើនទៅគាត់ថាយើងអត់ចង់រងចាំច្រើនមកវាយូរអញ្ចឹងតង់ទី1 6អ្នកតង់ទី2 30អ្នកចែកលើកទី2 30អ្នកចែកលើកទី3 150អ្នកចែកលើកទី4 750អ្នកហើយដេញឡើងច្រើនរហូតអញ្ចឹងវាងាយដល់មនុស្សចូលគ្នាបានលុយមកប៉ុន្មានចៃទាំងអស់ខ្ញុំបានអីខ្ញុំយកលុយពីសមាជិកលុយដែលសិស្សរៀនមួយខែហ្នឹងគឺលុយទាំងអស់ហ្នឹងគឺជាលុយសិស្សយកលុយសិស្សចៃទៅសមាជិកហើយសិស្សចង់ទៅជាសមាជិកដែរបានត្រូវធ្វើលក្ខខណ្ឌមិនដែរទៅត្រូវរៀនឲ្យបាន4 20សប្តាហ៍គឺ5ខែហើយរកគ្នាបាន5អ្នកដែរទៅទៅជាសមាជិកហើយបើមិនចង់ទេក៏មករៀនទៅបើមានអារម្មណ៍ថាខ្លាចខាតចំណេញអីក៏មករៀនទៅហ្នឹងរៀនមួយខែហើយបើយើងមានបងប្អូនយើងចង់ឲ្យបងប្អូនទៅជាសមាជិកអាហ្នឹងយើងស្រាក់កម្លាំងគ្នាចឹងទៅសរុបមកគឺប៉ុណ្ណឹងខ្ញុំចឹងប៉ុណ្ណឹងឯងបាទអូលើអ្នកចង់រៀនផ្ទាល់ចំពោះអ្នកចង់រៀនផ្ទាល់គឺកាត់ឈ្មោះសិនខ្ញុំអត់ទាន់មានគោលការណ៍បង្រៀនផ្ទាល់ទេប៉ុន្តែអាចពីព្រោះមានអ្នកសុំរៀនផ្ទាល់បន្តបន្ទាប់ច្រើនដែរអញ្ចឹងខ្ញុំអាចរៀបជាថ្នាក់ផ្ទាល់ឬរៀបធ្វើជាសិក្ខាសាលានៅមាន2ហ្នឹងខ្ញុំនៅថ្លឹងថ្លែងពេលវេលាខ្ញុំព្រោះខ្ញុំត្រូវទុកពេលវេលាថតច្រើនចឹងហើយវាអាចធ្វើជាសិក្ខាសាលាផ្ទាល់អាហ្នឹងហើយសូមអ្នកចង់រៀនផ្ទាល់គឺសូមលេខទូរស័ព្ទទំនាក់ទំនងដើម្បីនៅពេលដែលខ្ញុំគិតថាបង្រៀនផ្ទាល់អាហ្នឹងចាំយើងតាក់ទងទៅឬធ្វើសិក្ខាសាលាចាំយើងជូនដំណឹងចឹងខ្ញុំប៉ុណ្្នឹងសិនណា Bye-bye.